ងច្រើនទីតាំងបងទៀតតែតម្លៃទូថ្លៃបំផុត47,000 បាទ47,000នេះយើងធ្វើឲ្យ 100% ហើយតម្រូវកក់មុន 15% ខ្ទង់ 5-6,000 អាចចូលនៅបានបងបាទបាទបងបាទអានោះបងរំលោះសុតអានឹងយើងមានបាទអានឹងវា3ជាន់ណាបងបាទយើងមានអា3បន្ទប់គេងណា4បន្ទប់គេងអានឹងបងប្រចាំខែមួយខែ300ទៅម្ដងបាទបាទបងអានឹងទីតាំងល្អនៅជាប់ផ្សារតែម្ដងនៅខាងកើតបងខាងកើតនៅយុរំនៅគីនឹងផប់ស្ទ្រីតផ្សារចាស់ B Prime ចេញពីនឹងមកតា2គីឡូជះនៅលើផ្លូវកស៊ូតែម្ដងបាទបាទបងបាទបងអញ្ជើញមកមើលទីតាំងផ្ទាល់បានណាបងបាទអាចមកថ្ងៃណាបានដែរបងបាទបាទខ្ញុំមានទាំងផ្ទះមានទាំងដីបងចង់បានដីក៏បានផ្ទះក៏បានបាទជាស្រេចបងនៅខាងណាដែរពេលមិនចៃទេបងបាទបាទហើយប្រហែលថ្ងៃមុនអ្នកខាងនៅស្វាយមកទិញដែរបងយកប្រហែល2-3លេស្វាយបាទបងប្លង់រឹងទាំងផ្ទះទាំងដីមកកម្មសិតតអានេះ3ជាន់បង3ជាន់បាទយើងមាន3បន្ទប់គេងនិង4បន្ទប់គេងតាមជាក់ស្ដែងបាទអាចមកកាន់តែឆាប់កាន់តែល្អបងវត្តទីតាំងល្អល្អវានៅហើយបងមកយូរគេរើសទីតាំងល្អមុនបាទមកស្អាតនៅក្នុងក្រុងតែម្ដងអត់មាននៅជ័យនៅសកាត់ស្វាយនគមក្រុងសៀមរាប